ដើមវល្លិគុយលក្ខណៈរុក្ខជាតិជារុក្ខជាតិប្រភេទវល្លិធំតោងឡើងដើមឈើធំដើមមានជ័រពណ៌សស្លឹកទល់ទងរាងស៊ុបទ្រវែងស្រួចចុងផ្នែកខាងលើពណ៌បៃតងចាស់មានទ្រនុងទទឹងច្បាស់ផ្នែកខាងក្រោមពណ៌បៃតងខ្ចីជាងខាងលើផ្កាចេញពីប្រកៀបស្លឹកមានពណ៌សផ្លែមានរាងមូលប៉ុនផ្លែក្រូចឆ្មាពណ៌លឿងពេលទុំផ្លែនៅខែមិនិនានិងខែមេសាផ្លែអាចបរិភោគបានកន្លែងដាំដុះជារុក្ខជាតិដុះដោយខ្លួនឯងនៅតំបន់ព្រៃភ្នំព្រៃស្រោមនិងមានតិចតួចនៅតាមព្រៃរបោះផ្នែកប្រើប្រាស់គេប្រើវល្លិឬនិងជ័ររសជាតិមានរសជាតិល្វីងតិចចត់ដើមវល្លិគុយផងដែរក៏ជាឱសថយកទៅព្យាបាលជំងឺមួយចំនួនបានផងដែរសូមអរគុណសម្រាប់ការទស្សនាវីដេអូនេះសូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីបន្តទៀតសូមអរគុណ